កាសយល់ដឹងពីទីផ្សារមូលបត្រនៅកម្ពុជាការគៀកគរមូលធនរបស់ក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនកំពុងបង្ហាញពីភាពរីកចម្រើននៃអាជីវកម្មរបស់ខ្លួនក្រុមហ៊ុនត្រូវការពង្រីកអាជីវកម្មដើម្បីឆ្លើយតបទៅនឹងតម្រូវការអតិថិជនប៉ុន្តែបញ្ហាសំខាន់នោះគឺការស្វែងរកមូលធនតើគាត់ត្រូវស្វែងរកមូលធនទាំងនោះដោយរបៀបណាគាត់អាចធ្វើការខ្ចីលុយពីធនាគារឬបោះផ្សាយលក់ភាគហ៊ុនជាសាធារណៈប៉ុន្តែជំរឿនដ៏ល្អមួយសម្រាប់ក្រុមហ៊ុនគឺការចុះបញ្ជីក្នុងទីផ្សារមូលបត្រដើម្បីទទួលបានដើមទុនតាមតម្រូវការដើម្បីឲ្យក្រុមហ៊ុនអាចចូលទីផ្សារមូលបត្របានគាត់ត្រូវស្វែងរកក្រុមហ៊ុនធានាទិញមូលបត្រដែលយើងហៅថា underwriter underwriter មានមុខងារសំខាន់ៗដូចជា1ជួយរៀបចំដំណើរការបោះផ្សាយលក់មូលបត្រជាសាធារណៈ2ជួយរៀបចំឯកសារពាក់ព័ន្ធនានាសម្រាប់ការបោះផ្សាយរួមជាមួយនឹងយន្តការកំណត់ថ្លៃយន្តការបរិវិសកម្មជាដើម3ជួយរៀបចំការចុះបញ្ជីលក់មូលបត្រជាសាធារណៈនៅផ្សារមូលបត្រកម្ពុជាបន្ទាប់ពីការបោះផ្សាយរួចរាល់ក្រុមហ៊ុនក៏អាចលក់មូលបត្រឲ្យទៅសាធារណជនបានអ្នកពេលដែលក្រុមហ៊ុនទទួលបានមូលធនហើយក្រុមហ៊ុនក៏អាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការពង្រីកអាជីវកម្មរបស់ខ្លួនបន្ថែមអត្ថប្រយោជន៍នៃការចុះបញ្ជីលក់ភាគហ៊ុនជាសាធារណៈការទទួលមូលធនបន្ថែមដែលមិនមែនជាបំណុលគេឈ្មោះកាន់តែល្បីតាមរយៈការចូលទីផ្សារមូលបត្រពង្រឹងអភិបាលកិច្ចសាជីវកម្មនិងទទួលបានការលើកទឹកចិត្តផ្នែកពន្ធដារពីរាជរដ្ឋាភិបាលចំនួនបុគ្គលិកដែលមានសមត្ថភាពកើនឡើងអាជីវកម្មក៏កាន់តែរីកចម្រើនរីឯចំនួនក្រុមហ៊ុនក៏កាន់តែកើនឡើងរៀបរៀងនិងផលិតដោយសារមូលបត្រកម្ពុជាជាមួយនឹងពួកយើងក្នុងការអភិវឌ្ឍសាមូល
បាទកម្ពុជាសាងគ្រឹះរឹងមាំរឹងមាំសម្រាប់ប្រជាជាតិជាក្តីសង្ឃឹមស្នាមញញឹមដ៏ប្រពៃសម្រាប់កម្ពុជាមកចូលបាយថ្មីប្រកបដោយប្រសិទ្ធភាពនិងកិត្តិយសនូវភាពកសាងមាគ៌ាសម្រាប់អនាគតឲ្យក្លាយជាមហាវិថីហេរ៉ាពធំសម្រាប់កម្ពុជាកម្ពុជាបដញ្ញាមុនមមសាគ្រឿនហេរ៉ាញ់វោធោថ្មីប្រកបដោយទំនើបកម្មដ៏សែនប្រពៃការបំលែងសញ្ជ័យធនឲ្យក្លាយជាការវិនិយោគប្រកបដោយចរន្តភីរួមចំណែកលើកស្ទួយសន្តិគមនានសេដ្ឋកិច្ចឲ្យឆ្ពោះទៅមុខជាមួយនឹងពួកយើងក្នុងការអភិវឌ្ឍសាមូលបាតកម្ពុជាសាងគ្រឹះរឹងមាំរឹងមាំសម្រាប់ប្រជាជាតិជាក្តីសង្ឃឹមស្នាមញញឹមដ៏ប្រពៃសម្រាប់កម្ពុជាមកចូលបាយថ្មីប្រកបដោយប្រសិទ្ធភាពនិងកិត្តិយសនូវភាពកសាងមាគ៌ាសម្រាប់អនាគតឲ្យក្លាយជាមហាវិថីហេរ៉ាញ់វោធំសម្រាប់កម្ពុជាបាទសូមជម្រាបសួរអាយដាមលោកជំទាវលោកស្រីដែលកំពុងតាមដានកម្មវិធី35នាទីអំពីអាជីវកម្មដែលផ្សាយចេញពីផ្សារមូលបត្រកម្ពុជាបាទអញ្ចឹងកម្មវិធី35នាទីអំពីអាជីវកម្មគឺជាវេទិកាមួយដែលផ្តល់ឱកាសឲ្យម្ចាស់អាជីវកម្មដែលមានគំនិតច្នៃប្រឌិតដែលមានតួនាទីច្រើននៅក្នុងសេដ្ឋកិច្ចនិងក្នុងសង្គមដើម្បីមកបង្ហាញខ្លួនដើម្បីណែនាំអំពីផលិតផលដើម្បីណែនាំអំពីការបែបបត់នៃការធ្វើអាជីវកម្មរបស់ខ្លួនហើយថ្ងៃនេះយើងមានវាគ្មិនពិសេសមួយរូបដែលមាននៅផលិតផលនិងរបៀបបត់ធ្វើអាជីវកម្មមួយដែលប្លែកដែលខ្ញុំខ្លួនឯងផ្ទាល់ដែលខ្ញុំខ្លួនឯងផ្ទាល់ពីមុនក៏មិនដាដឹងមិនដែលបានចាប់អារម្មណ៍បាទអញ្ចឹងថ្ងៃនេះយើងមានលោកស្រីណុតសំភ័សបាទជម្រាបសួរលោកស្រីចា៎សួរបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនមែនតើដែលបានចំណាយពេលមកចូលរួមចា៎នៅក្នុងកម្មវិធី35នាទីអំពីអាជីវកម្មនេះឱកាសនេះហើយបាទដើម្បីកុំឲ្យខាតពេលច្រើនបន្តិចទៀតយើងនឹងចាប់ផ្ដើមភាសាគ្នានេះប៉ុន្តែចាប់ផ្ដើមដំបូងសូមលោកស្រីណែនាំខ្លួនបន្តិចមកក៏ដូចហើយនឹងអាចចាប់ផ្ដើមបង្ហាញអំពីអាជីវកម្មឬក៏អីត្រុសទៅខ្លីសិនមុននឹងយើងចាប់ផ្ដើមភាសានេះបាទចាសូមជម្រាបសួរនាងខ្ញុំណុតសំភ័សជាប្រធានក្រុមហ៊ុនរងចាក់សំទោសក្រុមហ៊ុនសពូអូកាព្រោះជាទូទៅគេស្គាល់ថាសពូអូកាតាមពិតឈ្មោះក្រុមហ៊ុនហ្នឹងគឺ LSV Industry ចាប៉ុន្តែគេត្រូវបានគេស្គាល់ថាជាក្រុមហ៊ុនសពូអូកាហើយរហូតដល់នាងខ្ញុំហ្នឹងក៏មានឈ្មោះថាជាយីអូកាយីអូកាបាទចាអញ្ចឹងថ្ងៃនេះក៏រីករាយមែនតើដែលហើយក៏មានអារម្មណ៍ថាមានកិត្តិយសខ្លាំងដែលខាងអាដាមចាផ្ដល់ពេលវេលា
ដែលមកបង្ហាញជូនផលិតផលរបស់យើងចាខាងក្រុមហ៊ុន LSV Industry យើងមានផលិតជាផលិតផលប្រើប្រាស់ក្នុងផ្ទះផលិតផលថែរក្សារាងកាយចាដូចឃើញនៅកំមុខនេះខ្លះចាមួយចំនួនតូចបាទនឹងតិចទេតែទូចបំផុតហើយបាទចាចាហើយដែរថ្ងៃអនាគតទៅយើងក៏កំពុងតែសិក្សាជ្រាវជ្រាវទៅលើការផលិតនៅផលិតផលគ្រឿងសម្អាងមួយចំនួនចេញពីវត្ថុធាតុដើមនៅក្នុងប្រទេសកម្ពុជាយើងស្បតែម្ដងចាបាទបាទប្រធានបទរបស់យើងនៅថ្ងៃនេះគឺការផលិតសាប៊ូសរីរាង្គពីស្ពៃក្រញ៉ាញ់បាទនិយាយស្មោះត្រង់នៅពេលដែលសហការីខ្ញុំគាត់ណែនាំប្រធានបទនឹងមកដំបូងខ្ញុំភ្ញាក់ផ្អើលចំស្ពៃក្រញ៉ាញ់យកធ្វើសាប៊ូកើតបាទអញ្ចឹងបន្ទាប់ពីជួបភាសាខ្លីៗប្រមាណនាទីមុននេះខ្ញុំកាន់តែភ្ញាក់ផ្អើលកាន់តែបើកភ្នែកធំធំពីព្រោះឮថាមិនត្រឹមតែស្ពៃកញ្ញាញ់ទេស្អីផ្សេងផ្សេងទៀតក៏អាចយកមកឆ្នៃធ្វើសាប៊ូមកឆ្នៃធ្វើផលិតផលជាច្រើនអាសមារាងកាយអីផ្សេងផ្សេងនឹងច្រើនច្រើនមែនទេមានតែសាប៊ូទេមិនចឹងលោកស្រីបាទចាមានច្រើនហើយជាពិសេសគឺដើម្បីឆ្លើយតបទៅសំណពររបស់បងប្អូនជាកសិករចាទៅលើគេហៅថាកសិផលខ្លះអាចលើកតម្រូវការទីផ្សារហើយកសិផលខ្លះអតិថាយើងប្រើពាក្យថាផ្លែឈើចុងចកាឬក៏បន្លែចុងចកាមានន័យថាវាមិនត្រូវស្តង់ដារឬទំហំដែលអតិថិជនលោកត្រូវការឯងអតិថិជនយកតែទទួលទានអត់ឆ្ងាញ់អត់ល្អឯងអញ្ចឹងយើងអាចយកមកឆ្នៃធ្វើជាអ្វីផ្សេងដើម្បីជៀសកាត់បន្ថយតការបោះចោលឬអញ្ចឹងណាចានេះខ្ញុំអតិថិជនថាដូចមិនថាដូចស្ក្រីដូចម្នាស់ដូចល្ហុងដូចកសក់ដូចច្រើនមែនតើអ្វីដែលបងប្អូនកំពុងតែសំណុំពរមកនាងខ្ញុំហើយនាងខ្ញុំនឹងក៏អត់បដិសេធទេចាមេថាប្រឹងប្រែងឲ្យអស់ផលិតភាពក្នុងការកែច្នៃកសិផលយើងប៉ុន្តែជាកសិផលមួយដែលយើងអាចនិយាយថាលើសតម្រូវការទីផ្សារឬក៏ថាវាខុសពីអ្វីដែលទីផ្សារត្រូវការអញ្ចឹងណាចាជាអាចថាជាការបង្កើនជំរើសបន្ថែមទៀតសម្រាប់បងប្អូនប្រជាកសិករអតិថាបើសិនជាបងប្អូនពីមុនមកបងប្អូនអាចប្រឈមមុខនឹងចោលឬក៏លក់នៅក្នុងតម្លៃមួយទៀតឬក៏ឈ្មោះអត់ត្រូវការអញ្ចឹងណាចានៅពេលដែលនាងខ្ញុំជួយការឆ្នៃបងប្អូនបានបងប្អូនអាចគិតថាការដាំដុះនឹងអាចកាត់បន្ថយនឹងការប្រើជីឬក៏ប្រើថ្នាំពីព្រោះថាបើសិនជាផ្លែមិនល្អឬក៏ដំណាំនឹងមិនសូវល្អអាចនឹងមាននាងខ្ញុំមួយទៀតដែលអាចជួយបានអញ្ចឹងណាចាអញ្ចឹងអាចបញ្ជាក់បានថាផលិតផលអីក៏ដោយផលិតផលកសិកម្មអីក៏ដោយចាចាអាចថាភាគច្រើនក៏ភាគច្រើនណាអញ្ចឹងពុកអញ្ចឹងផលិតផលកសិកម្មរបស់កម្ពុជាភាគច្រើនសត្វតាអាចឆ្នៃបានជាផលិតផលបែបនេះឬប្រផែលនេះឬផលិតផលដតីបាទយកទៅប្រើប្រាស់បានប្រចាំថ្ងៃបាទចាចាព្រោះថាតាមធម្មតាកសិផលគឺមានរយៈពេលកំណត់ក្នុងការទុកដាក់ឬក៏ប្រមូលផលចាអតិថាដូចឧទាហរណ៍ជាក់ស្ដែងនៅស្ប៉ែនអញ្ចឹងបងប្អូនលោកដាំត្រឹមតែចន្លោះពី25ថ្ងៃដល់30ថ្ងៃហ្នឹងលោកត្រូវតែប្រមូលផលហើយបើមិនអញ្ចឹងវាអាចថាវាលើសអាយុហើយស្ប៉ែនកាលណាលើសពី30ថ្ងៃទៅអាចថាទំហំមួយធំទទួលទានអត់សូវឆ្ងាញ់ទេចាចាអញ្ចឹងកាលណាបើសិនជាបងប្អូនថាក្រប្រមោឬក៏មានហេតុផលអីផ្សេងដូចថាសត្វល្អិតស៊ីតិចតួចអីអញ្ចឹងឬមួយក៏ថាស្ប៉ៃរូបរាងមិនល្អអីអញ្ចឹងទៅអាចថាទីផ្សារទទួលទានហ្នឹងអត់សូវត្រូវការប៉ុន្តែសម្រាប់យើងដែលយកមកកែច្នៃធ្វើជាផលិតផលប្រើប្រាស់ផ្សេងវិញអាចថាទាំងរយៈពេលទុកអតិថាយើងប្រមោមកយើងច្នៃហើយយើងអាចទុកបានរាប់ខែរាប់ឆ្នាំអញ្ចឹងទៅវាខុសពីអ្វីដែលបងប្អូនត្រូវលក់ស្រស់ដូចថាជាក្នុងលក្ខខណ្ឌជាបន្លែអញ្ចឹងចាអញ្ចឹងផលិតផលទាំងអស់នេះក៏ដូចជាផលិតផលដតីដែលកែច្នៃពីផលិតផលកសិកម្មរបស់យើងតើជាគុណភាពជា
អឺបាទនិយាយជាគុណភាពជាគុណតម្លៃសម្រាប់អ្នកប្រើប្រាស់វិញវាមានការខុសគ្នាយ៉ាងម៉េចខ្លះដែរលោកអាចជួយសង្ខេបបានហ្នឹងចាអឺបើយើងយកដូចថាវត្ថុធាតុដើមកាន់តែល្អមកផលិតធ្វើជាដូចថាផលិតផលសម្រាប់ថែសារាងកាយអីនោះគុណភាពឬក៏ថាអត្ថប្រយោជន៍ដែលផ្ដល់មកដល់អ្នកប្រើប្រាស់នឹងវាកាន់តែខ្ពស់ហើយកាន់តែល្អហើយអានាងខ្ញុំឧទាហរណ៍ជាក់ស្ដែងផលិតផលទាំងអស់ដែលប្រើប្រាស់នៅលើស្បែកយើងថាអ្វីដែលប៉ះនៅលើស្បែករបស់យើងអាចនឹងក្លាយជាចំណីស្បែករបស់យើងអញ្ចឹងនៅពេលដែលយើងដាក់ផលិតផលមួយដែលថានៅក្នុងលក្ខខណ្ឌនៃជាអាហារឬក៏ថានៅក្នុងកម្រិតធម្មជាតិឬក៏កម្រិតសរីរាង្គមេថាយើងបានផ្ដល់អត្តផលឬក៏ថាអាហារស្បែកមួយល្អទៅដល់ស្បែកយើងដែរចាហើយកសិផលដែលមានសារធាតុចិញ្ចឹមកាន់តែល្អកាន់តែខ្ពស់វាកាន់តែថាល្អសម្រាប់ការប្រើប្រាស់ឧទាហរណ៍ដូចនាងខ្ញុំយកមកឆ្នៃភាគច្រើនយកមកធ្វើជាផលិតផលប្រើប្រាស់ផ្ទាល់ខ្លួនអញ្ចឹងវាត្រូវប៉ះជាមួយនឹងស្បែកប៉ះជាមួយនឹងអីចាហើយបើសិនជាយើងយកវត្ថុធាតុដើមដែលมันមានសារធាតុចិញ្ចឹមมันបានផ្ដល់អ្វីដល់ស្បែកសោះក៏វាអត់សូវល្អអត់សូវមានប្រយោជន៍ដែរតែមកប្រៀបធៀបជាមួយនឹងវត្ថុធាតុដើមដែលមានសារធាតុចិញ្ចឹមល្អល្អដូចស្បែកដូចអីចឹងយើងចំដាក់លើស្បែកទៅយើងអាចថាស្បែករបស់យើងចាទទួលបានអត្ថប្រយោជន៍ច្រើនជាងផលិតផលធម្មតាចាអូខេបាទហ្នឹងហើយចឹងពិតជាគួរឲ្យចាប់អារម្មណ៍ពិតជាគួរឲ្យចាប់អារម្មណ៍សម្រាប់សាធារណជនកសិករយើងម្ចាស់ចម្ការឲ្យផ្សេងផ្សេងដែលអាចមានផលិតផលអីចង់ដឹងថាតើផលិតផលនឹងអាចប្រើប្រាស់បានសម្រាប់ផលិតផលបែបនេះឯងសូមតាក់ទងទៅខាងណាខាង LSV បាទក្រុមហ៊ុនគឺចាក្រុមហ៊ុន LSV Industry ឬក៏គេហៅថាក្រុមហ៊ុន OK បាទអញ្ចឹងឬរោ OK OK តិចទៅចុច search រោតិចទៅតាម Facebook ប្រកាសជារោឃើញហើយប្រកាសជារោឃើញហើយសួរនាំទៅមានអីចង់លក់មានអីចឹងរឿងទី1រឿងផលិតអញ្ចឹងអាចត្រូវការផលិតផលច្រើនរឿងទី2រឿងយកទៅលក់បន្តអញ្ចឹងបើសិនជាក្រុមហ៊ុនអាចលក់បានច្រើនក៏នឹងត្រូវការផលិតផលវត្ថុធាតុដើមនោះមកកាន់តែច្រើនដែរមិនអញ្ចឹងចាប៉ុន្តែអានឹងក៏ជាចំណុចខ្វះខាតមួយរបស់សង្គមយើងដែលយើងនិយមផលិតផលបរទេសច្រើនពេកផលិតផលបរទេសយើងចូលទៅផ្សារមើលទៅផលិតផលខ្មែរបែបនេះដែលមានដាក់លក់នៅតាមផ្សារតាមអីកម្ពុជាតើមានប្រមាណភាគរយខ្ញុំគិតថានៅមានតិចតួចណាស់ទោះជាបើសិនជាតាមការសង្កេតមើលទៅឃើញថាផលិតផលខ្មែររបស់យើងបែបនេះប្រើប្រាស់ផលិតផលពីផលិតផលសរីរាង្គអីផ្សេងៗហ្នឹងទាំងប្រហែលជាអាចមានគុណភាពមានគុណតម្លៃសម្រាប់អ្នកប្រើប្រាស់ហាងច្រើនជាងផលិតផលដែលនាំចូលមកពីបរទេសជាងមិនប្រកាសថាផលិតផលហ្នឹងបរទេសគេឆ្នៃចេញពីផលិតផលសរីរាង្គដោយផងយើងទេមិនអញ្ចឹងបាទចាអាចដែរអាដាមរសាតែចេះដែរអតិថាតាមធម្មតាមុនពេលដែលយើងផលិតជាផលិតផលសម្រាប់បានយើងត្រូវឆ្លងកាត់នៅដំណាក់កាលគេហៅ R&D ការសិក្សាស្រាវជ្រាវសិក្សាហើយបន្ទាប់មកបានយើងអភិវឌ្ឍជាផលិតផលអញ្ចឹងប្រសិនបើការស្រាវជ្រាវសិក្សាពីផលិតផលនីមួយៗហ្នឹងធ្វើនៅប្រទេសផ្សេងអញ្ចឹងលក្ខខណ្ឌនៃគេសិក្សាហ្នឹងអាចថាលក្ខខណ្ឌស្បែកក៏នៅប្រទេសផ្សេងលក្ខខណ្ឌបរិស្ថានមិនថាទឹកមិនថាអីហ្នឹងក៏នៅប្រទេសផ្សេងដែរសម្រាប់ក្រុមហ៊ុនរបស់យើងនាងខ្ញុំផ្ទាល់ក៏ជាអ្នកខាង R&D ម្នាក់ដែលយើងតែងតែដឹកនាំក្រុមការងាររបស់យើងដែលមានក្រុមវិស្វករក្រុមបណ្ឌិតខាងផ្នែកគីមីនៅកន្លែងយើងជាច្រើនអ្នកហ្នឹងធ្វើការសិក្សាស្រាវជ្រាវផ្ទាល់សម្រាប់
ឬថាលក្ខខណ្ឌប្រទេសកម្ពុជាយើងចាអញ្ចឹងអ្វីអ្វីគឺសំស្របទៅអ្នកប្រាស់ប្រាស់នៅទីនេះនិងបរិស្ថាននៅទីនេះចាបាទអញ្ចឹងផលិតផលមកពីបរទេសដែលគេបានស្រាវជ្រាវឃើញនៅថៃនៅវៀតណាមនៅជប៉ុននៅកូរ៉េនឹងផ្សេងផ្សេងមិនប្រកាសថាត្រូវជាមួយនឹងលក្ខខណ្ឌស្បែកលក្ខខណ្ឌរាងកាយនៅកម្ពុជាទេទី1ហើយទី2ទៀតរឿងក្រមការងាររបស់លោកស្រីក៏ខ្ញុំគិតថាប្រហែលជានឹងមានការប្រោះបារាលទាំងក្នុងស្រុកទាំងក្រៅស្រុកផងដែរលោកអាចជួយសង្ខេបមើលបានខ្លីទេរឿងការប្រោះបារាលនៅក្នុងស្រុកនិងនៅក្រៅស្រុកមួយចំនួនដើម្បីអាចកែច្នៃផលិតផលបែបនេះដែរសម្រាប់ខ្ញុំជារឿងគួរឲ្យភ្ញាក់ផ្អើលឬរឿងដែលខ្ញុំមិនគិតថាយើងអាចធ្វើបានណាចានិយាយទៅតកតងតំណងការការកែច្នៃតាមពិតចំណេះដឹងនៅការផលិតអាចថាយើងមានច្រើនទុនទានច្រើននៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែយើងត្រូវបូកបន្ថែមពីនាងខ្ញុំអញ្ចឹងគឺនាងខ្ញុំបូកបន្ថែមទៅនឹងការច្នៃប្រឌិតអាចគេហៅតាក់ទងនឹង product innovation ដែលខ្ញុំឆ្លងកាត់នៅការរៀនសូត្រជាច្រើនប្រទេសយើងដោយសារតែជំនាន់ដែលនាងខ្ញុំរៀននឹងយើងអត់ទាន់នៅប្រទេសកម្ពុជាយើងអត់ទាន់មានការផលិតបែបនេះត្រុំតលាយទេអញ្ចឹងត្រូវតម្រូវឲ្យយើងទៅរៀននៅស្រុកគេចាប៉ុន្តែយើងទៅរៀននៅស្រុកគេមិនចំណេះឬចំណេះខ្មែរយើងដដែលទេពីព្រោះយើងកូនខ្មែរជាអ្នកទៅរៀនចាអញ្ចឹងឆ្លងកាត់នៅការរៀនសូត្រហើយនឹងការអនុវត្តផ្ទាល់នៅតាមប្រទេសមួយចំនួនចាមានទាំងនៅអាស៊ីទាំងនៅអឺរ៉ុបចានៅប្រទេសស្វីហើយរាល់ថ្ងៃនឹងនាងខ្ញុំក៏នៅរៀនខាងផ្នែក food science ហ្នឹងនៅប្រទេសអូស្ត្រាលីដែរអញ្ចឹងមែនថាយើងនៅបន្តការរៀនរហូតពីព្រោះចំណេះដឹងវាតែងតែមានការវិវត្តជារៀងរាល់ថ្ងៃចាអញ្ចឹងបើសិនជាយើងឈប់ត្រឹមណាមួយមានថាយើងអាចនឹងហើយហួសសម័យហួសពេលអញ្ចឹងណាចាហើយពីអ្វីដែលនាងខ្ញុំបានរៀនសូត្រមកហ្នឹងចាក៏នាងខ្ញុំយកមកចែករំលែកជាមួយនឹងកូនខ្មែរជាដទៃទៀតដែលជាវិស្វករគីមីខាងផ្នែកបន្ថាខាងផ្នែកចំណីអាហារឬខាងផ្នែក cosmetic ខាងផ្នែកគ្រឿងសម្អាងនៅកន្លែងនាងខ្ញុំទេចាហើយការប្រមូលផ្ដុំមួយទៀតនៅកន្លែងនាងខ្ញុំផ្ទាល់ហ្នឹងក៏យើងមានការប្រមូលផ្ដុំនៅកូនខ្មែរយើងមួយចំនួនទៀតក្រៅពីនាងខ្ញុំចាដូចជាបណ្ឌិតដែលចប់ការសិក្សាមកពីបរទេសមកពីមានមកពីជប៉ុនមកពីអីហើយទន្ទឹមនឹងដែរយើងមានបញ្ជូននៅធនធានរបស់យើងខាងក្នុងប្រទេសហ្នឹងទៅរៀននៅខាងក្រៅបន្ថែមទៀតដែរចាថ្មីហ្នឹងចានិស្សិតដែលធ្វើការជាមួយខាងយើងបានចេញបន្តការសិក្សានៅជប៉ុន2នាក់ហើយនៅកាណាដាម្នាក់ទៀតចាដែលសិស្សតអ្នកដែលឆ្នាំនៅក្រុមហ៊ុនយើងពីមុនចាចាអញ្ចឹងអាចជម្រាបជូនសាធារណជនបានបន្តិចទេលោកស្រីតាមក្រុមការងាររាល់ថ្ងៃទាំងបុគ្គលិកទាំងអីនឹងមានប្រហែលប៉ុន្មានអ្នកអីទេច្រើនដែរអាដាមដោយសារតែខាងផ្នែកទីផ្សារខាងផ្នែកលក់បុគ្គលិកអត់សូវទៀងទាត់ហើយយើងមានបុគ្គលិកពេញសិទ្ធិហើយនិងបុគ្គលិកដែលកងត្រាចាតែផ្នែកផលិតវិញគឺយើងមានទៀងទាត់ហ្នឹងដោយសារនាងខ្ញុំគ្រប់គ្រងខាងផ្នែកចា R&D ខាងយើងមានក្រុមបច្ចេកទេសហ្នឹងជាង10នាក់ដែរចាតែសិទ្ធិវិស្វករហើយនិងបណ្ឌិតខាងគ្រីមីចាហើយនឹងបូកនឹងក្រុមផលិតរបស់យើងមិនក្រុមផលិតដែលជាបុគ្គលិកពេញសិទ្ធិហ្នឹងមិនច្រើនទេចាមិនដល់20នាក់ឯងប៉ុន្តែមានបងប្អូននិស្សិតដែលជានិស្សិតហាត់ការចាច្រើនមានច្រើនចាមានជាង10នាក់ជាង20នាក់ហើយមិនច្រើនទេសម្រាប់អាជីវកម្មនៅកម្ពុជានិងវិទ្យាសាស្ត្រគ្រីខ្នាតរៀងធំទៅជួយខ្ញុំមានមិត្តភ័ក្តិមួយចំនួនគាត់កែច្នៃផលិតផលកែច្នៃផលិតផលសរីរាង្គឬអីហ្នឹងដែរខ្លះគាត់ម្នាក់ឯងខ្លះគាត់ធ្វើគាត់មានតែឆ្នាំងមានតែអីមានចក្រានមានអីហ្នឹងបានទៅធ្វើប្រហូបគេធ្វើផលិតផលសរីរាង្គស្អោះអញ្ចឹងខ្ញុំមានទាំងបែបនេះអញ្ចឹងសម្រាប់ស្តង់ដារលោកស្រីដែលគិតថាទូចមិញហ្នឹងតាប៉ិតប្រៀបធៀបមួយស្រុកគេវាទូចហើយបើប្រៀបធៀបនៅកម្ពុជាយើងធំគាត់បើបើសិនជាគិតពីទំហំនៃការផលិត
សម្រាប់ផលិតផលដែលជា liquid form ដែលជាទម្រង់ទឹកបែបនេះក្នុងមួយថ្ងៃយើងអាចផលិតបានរហូតដល់100តោនបាទចាដោយសារយើងមានម៉ាស៊ីនច្រើនហើយដោយបុគ្គលិកជំនាញបែបដល់មួយហ្នឹងយើងបុគ្គលិកយើងដែលជាបុគ្គលិកពេញសិទ្ធហ្នឹងអាចថាចំនួនប៉ុណ្ណឹងប៉ុន្តែបូកជាមួយនឹងនិស្សិតហាត់ការបូកជាមួយនឹងបុគ្គលិកបដាទៅច្រើនបាទអ្នកចាច្រើនបដាអាចកែឆ្នៃស្ពៃកែឆ្នៃរដ្ឋផលកសិផលផ្សេងផ្សេងបានព្រោះបាទត្រាំចេញពីស្ពៃមកចេញដល់សាប៊ូវិញសម័យមើលទៅកែឆ្នៃស្អីខ្លួនតាំងនឹងប្រមាណដំណាក់កាលចាអាដាមមុនអត់នឹងមិនតន់រាប់ចូលរឿងR&D ការស្រាវជ្រាវនឹងទៅវិភាគស្ពៃនឹងមានសារជាតិអីខ្លះហើយយកទៅធ្វើស្អីវាល្អទៅដាក់មុខឬក៏ដាក់ដៃឬក៏ដាក់ខ្លួនឬក៏អីឬក៏សក់អីយ៉ាងទៅបាទអញ្ចឹងប្រកាសជាទៅការនិយាយពីដំណាក់កាលនៃការធ្វើការនៃការស្រាវជ្រាវនៃការផលិតនឹងប្រកាសជាច្រើនប្រកាសជាច្រើនច្រើនអាដាមបាទពួកយើងអាចធ្វើបានដូចថាលឿនជាងអ្នកអតីតទីមួយដែលថាយើងមានចំណេញស្រាប់ហើយដូចនាងខ្ញុំអញ្ចឹងការដែលរៀននៅក្រៅប្រទេសហ្នឹងក៏ខ្ញុំចូលចិត្តខាងinnovation បែបយើងឆ្នៃកសិផលឆ្នៃផ្លែឈើបន្លែទៅជាផលិតផលប្រើប្រាស់ផ្ទាល់ខ្លួនចាការហ្នឹងនាងខ្ញុំធ្វើតេស្តជាប់បានល្អហ្នឹងគឺផលិតសាប៊ូចេញពីខ្ញីនិងល្ហុងការយូរហើយតាំងចេញពីខ្ញីនិងល្ហុងចាការហ្នឹងរៀនដំបូងនៅប្រទេសហ្វីលីពីនចូល20ឆ្នាំហើយដល់ពេលចាពេលក្រោយមកទៀតការដែលចំណងចំណូលចិត្តវាកើនវាចេះតែកើនឡើងទៅត្រូវឲ្យនាងខ្ញុំចេះតែស្រាវជ្រាវបន្ថែមហើយសិក្សាបន្ថែមមិនថានៅក្នុងប្រទេសនៅក្រៅប្រទេសថ្ងៃខ្លះស្វាយកររមត្រីផ្លែឈើបន្លែផ្លែឈើរបស់យើងហ្នឹងចាយកទៅបើថាយកទៅស្រស់អត់បានហាលវាឲ្យក្រៀមអញ្ចឹងស្វាយកទៅសាលាចាជាពិសេសនៅអូស្ត្រាលីហ្នឹងនាងខ្ញុំតែងតែយកផ្កាយកបន្លែផ្លែឈើរបស់យើងហ្នឹងធ្វើឲ្យក្រៀមមហាព្រោះស្រស់គេឲ្យមុខខ្លះគេឲ្យយកចូលចាយកឲ្យទៅស្រាវជ្រាវទៅធ្វើតេស្តនៅសាលាគេមានឧបករណ៍ច្រើនជាងអញ្ចឹងចាអាចថានាងខ្ញុំមានចំណងចំណុចចិត្តខ្លាំងខ្ពស់ចាហ្នឹងហើយក៏ឮក៏ឮណែមិញហ្នឹងដូចជាស្មុកស្មាញដូចអីអញ្ចឹងអ្នកដែលអត់មានណែរឿងហៅថាជា passion ទេគឺពិបាកអបិបាកនឹងណែឆ្លងកាត់ពិបាកនឹងធ្វើការងារទាំងអស់នេះបានរលូនបាទនៅក្នុងការផលិតការកែច្នៃការធ្វើអាជីវកម្មរបស់ក្រុមហ៊ុននិយាយអូតូលីអញ្ចឹងតែម្ដងទៅតែមកដល់ក្នុងប្រវត្តិជាង10ឆ្នាំណាស់ហើយមិនត្រូវទេចូល11ឆ្នាំបាទ11ឆ្នាំនោះមកហើយតើប្រឈមនឹងបញ្ហាចោតអ្វីខ្លះដែរជាបញ្ហាធំមានពី3អីចាប្រឈមនឹងដែលថាទៅតាមដំណាក់កាលដែរអាដាមចាពេលដែលនាងខ្ញុំចាប់ផ្ដើមដំបូងដែលថាវាកាត់ចេញពីក្តីស្រឡាញ់គឺយើងចាប់ផ្ដើមថាទាំងត្រាប់ទៅដូចដែរសូមឲ្យតែដែលថាអ្នកចូលរួមធ្វើការជាមួយយើងនឹងយើងចាប់ផ្ដើមដំបូងយើងមិនទាន់មានការចាដែលថាបោះទុនឲ្យធំឯងអញ្ចឹងប្រមូលទាំងអ្នកក្នុងគ្រួសារឯហ្នឹងមកជួយចាក្នុងការផលិតក្នុងឯហ្នឹងចាហើយពេលដែលយើងបានផលិតផលសម្រាប់ទៅលក់នៅទីផ្សារហើយយើងនៅជួបចំនួនឧបសគ្គចំនួនហ្នឹងធំជាងគេគឺការដែលថាមិនទទួលយកនៅគេអត់ទទួលយកហ្នឹងការហ្នឹងបើយើងគិតមើលចំនួនឆ្នាំ2013-14អាដាមពេលដែលយើងយកផលិតផលមួយទៅលក់អញ្ចឹងដែលថាបងប្អូនខ្លះលោកសុំហិតក្លិនសុំមើលសុំតេះអញ្ចឹងចោះអញ្ចឹងណាចាដល់ពេលឃើញល្អហើយលោកតែអាសួរវិញថាងអីវ៉ាន់មកពីប្រទេសណាចាដល់ពេលយើងឆាងនឹងផលិតផលក្នុងស្រុកយើងឯងចា
ចឹងបងប្អូនខ្លះលោកក៏ថាចាលោកធ្លុយមាត់ថាអឹងរបស់បំពេញអីចឹងហ្នឹងហើយថាចាមិនថាមិនត្រឹមតែជាប្រផខ្មែរឯងលោកហៅត្រឹមតែរបស់បំពេញទេចាកាលហ្នឹងក៏ជាឧបសគ្គមួយធំប៉ុន្តែនាងខ្ញុំមិនបានចោះចាញ់ទេព្រោះនាងខ្ញុំគាត់ថាក្នុងនាមជាប្រទេសមួយដែរយើងមិនគួរណាអត់មានប្រផក្នុងស្រុកទេចាចាហើយយើងគួរតែមានគ្រប់ផ្នែកទៀតផងព្រោះចំនួនហ្នឹងដោយសារនាងខ្ញុំក៏ជាអ្នកស្រាវជ្រាវផ្ទាល់ដែរយើងបានសិក្សាទៅលើទីផ្សារដែលថាតើផលិតផលប្រភេទហ្នឹងនៅក្នុងប្រទេសកម្ពុជាយើងមានការផលិតប្រមាណ%ឬក៏ថាលើទីផ្សារហ្នឹងពីមានលក់ប្រមាណ%អញ្ចឹងទៅចាយើងសិក្សាច្បាស់ហើយយើងឃើញថាស្ទើរតែគ្មានតិចតួចមែនតើដល់ពេលហើយបានយើងតាំងចិត្តថាយើងផលិតផ្នែកហ្នឹងដើម្បីឲ្យថាជាជំរើសមួយថាជាជំរើសមួយសម្រាប់អ្នកប្រើប្រាស់ដែរដែលលោកអាចមើលឃើញថាក៏មានប្រផក្នុងស្រុកចាហើយបើសិនជាមើលឃើញថាពីការលំបាកពេលហ្នឹងពិបាកនឹងចាប់ផ្ដើមហ៎អាដាមប៉ុន្តែនាងខ្ញុំសម្រាប់ចិត្តមួយថាប្រសិនបើមិនមានការចាប់ផ្ដើមក៏វាអត់មានអ្វីឈ្មោះទៅមុខដែរបាទចាអញ្ចឹងយើងត្រូវតែប្រឹងតាមមានដល់ដំណាក់កាលមួយទេលោកស្រីដែលថាដល់ដំណាក់កាលមួយតែចោតសួរខ្លួនឯងថាតើខ្ញុំគួរបន្តទៀតឬអត់ចាមានមានសូម្បីតែក្នុងខែ7នេះក៏នាងខ្ញុំពេលហ្នឹងគេហៅថាសម្ពាធនឹងវាខ្ពស់សម្ពាធនឹងវាខ្ពស់រហូតដល់នាងខ្ញុំដាក់សំណួរនឹងដល់ជា public មិនថានាងខ្ញុំដាក់នៅលើ Facebook ខ្លួនឯងហេតុផលគឺចេះពេលដែលពីថ្ងៃទី1ខែ7នាងខ្ញុំឃើញមានការផុសនៅគេថាស្ពៃនឹងទីផ្សារបបាក់រោទីផ្សារបបាក់អីអញ្ចឹងហើយឃើញស្ពៃដាំបានច្រើនប៉ុន្តែតម្លៃទាបអញ្ចឹងស្របពេលដែលនាងខ្ញុំកំពុងតែបង្ហាត់ឬថាក្រុមការងារក្រុម engineer វ័យក្មេងរបស់នាងខ្ញុំហ្នឹងអញ្ចឹងក៏ប្រាប់ថាអូតោះស្ពៃនឹងមកយើងចូលមកធ្វើតេស្តអញ្ចឹងក៏នាងខ្ញុំផុសមួយថាបើសិនជានាងខ្ញុំយកស្ពៃមកឆ្នៃធ្វើជាសាប៊ូតើបងប្អូនគ្រប់ត្រូវអត់ហើយពេលហ្នឹងនាងខ្ញុំអត់មិនមែនជាថាអ្នកដែលមានឈ្មោះបោះសម្លេងអីលើបណ្ដាញសង្គមទេពេលហ្នឹងផេករបស់នាងខ្ញុំនោះប្រើសម្រាប់ទំនាក់ទំនងជាមួយនឹងសាសនានុសិស្សទេចាពេលហ្នឹងមានចាក្រុមសិស្សនិស្សិតនឹងចូលមកខមមិនថាអូគ្រប់ត្រគ្រប់ត្រប៉ុន្តែក្រោយមកក៏មានបងប្អូនដែលយកផុសខ្ញុំនោះទៅផ្សព្វផ្សាយបន្តចាផ្សព្វផ្សាយបន្តក៏មានអ្នកគ្រប់ត្រហើយមានអ្នកបង្អាប់ដូចថាបងប្អូនគេមាន trolling ណាមែនទេបងប្អូនគេក៏លើកឡើងថាអូជារឿងមួយដូចថាគ្មានប្រយោជន៍ជារឿងមួយដែលឈួតឡប់ដែលត្រូវយកស្ពៃយកបន្លែមកធ្វើជាអញ្ចឹងគឺមានពាក្យច្រើនមែនតើរហូតដល់ដូចថាការបន្តបង្អាប់នឹងរៀងធ្ងន់ដែរធ្វើឲ្យនាងខ្ញុំនឹងទទួលសម្ពាធមួយថាតើខ្ញុំគួរបន្តឬក៏ឈប់ព្រោះថាពេលហ្នឹងបងប្អូនកសិករចាប់ផ្ដើមផ្ដល់ណាដល់ក្តីរំពឹងលើនាងខ្ញុំខ្លះហើយបាទហើយដល់ពេលសម្ពាធដែលមើលឃើញថាការរិះគន់នោះវាមានធ្វើឲ្យនាងខ្ញុំនឹកឃើញទៅដល់ការពីជាង10ឆ្នាំមុនដែលធ្លាប់ដូចថាធ្លាប់មានការមិនទទួលស្គាល់នៅផលិតផលក្នុងស្រុកអញ្ចឹងណាថាមិនបងប្អូនទាំងអស់ហើយបងប្អូនមួយចំនួនដែលលោកនៅមិនទាន់បើកចិត្តឲ្យទៅលាយអញ្ចឹងពេលហ្នឹងថាឈប់មែនតាអាដាមការឈប់ចាចាហើយខាងក្នុងចាផ្ទៃក្នុងហ្នឹងគឺរីថាហើយបាក់ទឹកចិត្តខ្លាំងដែររៀងទឹកផ្នែកសុខសบายខ្លះដែរអញ្ចឹងណាព្រោះថាការកាត់ខំហ្នឹងមកចំហមកមួយចំណែកមួយថាមួយចំហៀងចាស់នាងខ្ញុំសន្យាជាមួយនឹងសិស្សនិស្សិតថានាងខ្ញុំនឹងបង្ហាត់បង្រៀនគាត់ពីការកែច្នៃកសិផលបន្លែទៅជាផលិតផលប្រើប្រាស់តខ្លួនមួយចំហៀងទៀតនាងខ្ញុំបានសន្យាជាមួយបងប្អូនកសិករថានាងខ្ញុំនឹងជួយទិញប៉ុន្តែនៅពេលដែលមានចន្លោះកដាលមួយគឺមានការមតិបន្តបង្អាប់នឹងធ្វើឲ្យនាងខ្ញុំរៀងបាក់ទឹកចិត្តប៉ុន្តែបន្ទាប់ពីផ្ទុះការគ្រប់គ្រងចាផ្ទុះការគ្រប់គ្រងនាងខ្ញុំថាជូតទឹកភ្នែកហើយបន្តទៅមុខអត់
អត់ចោះចាញ់ទៅនឹងគេថាមតិមួយចំនួនតិចហ្នឹងឯងព្រោះថាពេលដែលមានការវែកញែកផ្ទុះការវែកញែករវាងការគ្រប់គ្រងមិនគ្រប់គ្រងនៃការកែច្នៃផលិតផល Space នេះព្រោះឲ្យនាងខ្ញុំមើលឃើញពីទឹកចិត្តបងប្អូនយើងចាបងប្អូនខ្មែរយើងចុងក្រោយនេះគឺលោកមានការគ្រប់គ្រងខ្ពស់ខ្ពស់មែនតើចា៎ហើយខ្ពស់នោះមិនមែនថានាងខ្ញុំអាចថាគ្រាន់តែការគិតការសម័យទេពេលដែលយើងកែច្នៃបានចេញជាសាប៊ូមែនហ្នឹងគឺគ្រប់គ្រងរហូតដល់អត់មានស្តុកលក់ចា៎ព្រោះថាសាប៊ូស្ពៃអញ្ចឹងនេះសាប៊ូដុសខ្លួនស្ពៃនេះក៏មកអាដាមនេះអញ្ចឹងយើងមិនមែនយកតែស្ពៃមកផលិតទេយើងយកអង្គរដំណើរចាអង្គរដំណើរខ្មែរយើងហ្នឹងដល់ពេលអញ្ចឹងពេលខ្លះវត្ថុធាតុដើមក៏អាចខ្វះនាងខ្ញុំអត់បានត្រៀមទុកហ៎ហើយនាងខ្ញុំត្រូវផលិតប្រេងមួយចំនួនដូចមានប្រេងដូងត្រជាក់មានប្រេងល្ងខ្មៅមានអីអញ្ចឹងដើម្បីយកមកជាគ្រឿងផ្សំណាចាជាសារធាតុផ្សំដល់ពេលផ្ទុះការគ្រប់គ្រងខ្លាំងព្រៀមព្រៀមធ្វើឲ្យមានការដាច់ស្តុកអូខេអញ្ចឹងមិនមានតែឃើញដាក់ស្ពៃហ្នឹងមិនមានតែស្ពៃហ្នឹងមានអង្គរមានស្អីផ្សេងផ្សេងចានៅក្នុងនេះភាគរយខ្ពស់គឺអង្គរស្ពៃនេះភាគរយខ្ពស់ចាបាទនឹងខ្ញុំក៏ដូចជាចាំដែរថាមរិយមុនមានអ្នកត្រូលច្រើនរឿងសាប៊ូស្ពៃរឿងអីហ្នឹងខ្ញុំអត់បានចាប់អារម្មណ៍ថាគឺជាពាក់ព័ន្ធទៅនឹងលោកស្រីបាទហ្នឹងហើយប៉ុន្តែខ្ញុំមិនមែនអ្នកគីមីវិទ្យាទេប៉ុន្តែខ្ញុំចាំកាលពីនៅរៀននៅណាវិទ្យាល័យនៅឡើយខ្ញុំចាំថាវត្ថុគ្រប់យ៉ាងទាំងអស់ក្នុងសកលលោកនឹងផ្សំឡើងពីធាតុ4មិនអញ្ចឹង CHON ទៅហ៎អីខោភាសាសាមញ្ញគេហៅទឹកដីភ្លើងខ្យល់អញ្ចឹងស្អីក៏ដោយជារបស់ទុនធម្មជាតិអីក៏ដោយគឺសារធាតុផលវា4 CC កាបូនណាចាពួកយើងចាយើងអុកស៊ីហ្សែនហើយនឹងអាសូតចាទឹកមានអុកស៊ីហ្សែនមានអ៊ីដ្រូសែនបើយើងគិតពីសរីរាង្គរបស់យើងនឹងក៏ដោយបើយើងគិតថាដង្ហើមរបស់យើងដកអ្វីដែលយើងរស់រៀនមានជីវិតនឹងយើងត្រូវរំពឹងទៅលើបើថាយើងគិតទៅពីគីមីវិញចាសរីរាង្គយើងត្រូវការផ្ទុកនៅអុកស៊ីហ្សែននឹងវាលើ 60% ហើយហើយថាចាប្រហែលជា 64% ចាអញ្ចឹងបើយើងគិតថាពាក្យថាគីមីវិញបើបងប្អូនប្រាសម្ដៅទៅលើតែគេហៅថាអ្វីដែលអាក្រក់វាអាចតែវាមិនមែនទាំងអស់ទេតាមពិតសម្រាប់នាងខ្ញុំវិញយើងមានពាក្យមួយថាគីមីគឺជាជីវិតអញ្ចឹងជីវិតយើងសត្វតែមានផ្សារភ្ជាប់ជាមួយការនឹងគីមីទាំងអស់គ្នាថាឥឡូវយើងទទួលទានទឹកនឹងបើយើងគិតវិធានគីមីគឺមកពីសារជាតិគីមីចាចាមកពីអុកស៊ីហ្សែនបងអ៊ីដ្រូសែនចាអញ្ចឹងយើងទទួលទានបាយតែបាយនឹងកន្តែនបាយនឹងនៅផ្ទុកអីខ្លះចាយើងមានក្លុយកូសយើងមាននេះមាននោះចាបើយើងគិតទៅសារគីមីចានេះស្បែកផ្សាយយើងស្បែកផ្សាយយើងភាគច្រើនគឺយើងហៅថាជីបណ្ដុំនៃអាម៉ាណូស៊ីតអញ្ចឹងចាទៀតតែនេះមកអញ្ចឹងបើសិនប្រើពាក្យថាគីមីនឹងគឺវាមានវាជុំវិញយើងគឺគីមីទាំងអស់ហើយតែគ្រាន់ថាគីមីមួយគីមីត្រួតត្រងគីមីមួយគីមីបំផ្លាញអញ្ចឹងណាចាមិនថាប្រសិនបើបងប្អូនប្រាអវ័យដែលគេហៅថាថ្នាក់គីមីដែលมันមានស្តង់ដាពីព្រោះគីមីត្រូវផ្សារភ្ជាប់ជាមួយនឹងស្តង់ដាចាអញ្ចឹងគ្រប់យ៉ាងទាំងអស់ត្រូវតែមានស្តង់ដាអធិយថាបើអាដាមទទួលទានទឹកអញ្ចឹងស្តង់ដាតម្ងន់កពស់ឬកវ័យរបស់យើងប៉ុណ្ណាតែយើងត្រូវទទួលទានទឹកប៉ុណ្ណាកម្រិតប៉ុណ្ណាក្នុងថ្ងៃចាអញ្ចឹងមានថាអវ័យដែលជាគីមីប្រសិនបើយើងដូចថាយើងអនុវត្តនៅក្នុងស្តង់ដាគឺมันមានបញ្ហាទេបន្តដូចថាផលិតផលមួយចំនួននេះបងប្អូនតែនិយាយថាអូផលិតផលគីមីអញ្ចឹងអានឹងវាមិនដែរចាពេលខ្លះដោយសារតែការប្រើប្រាស់នេះវាហួសកម្រិតអធិថាដូចសារជាតិគីមីដែលហាមឃាត់មួយចំនួនសម្រាប់ការប្រើប្រាស់លើស្បែកបាទដោយសារជាតិបារតអីអញ្ចឹងចុះអញ្ចឹងនៅពេលដែលយើងបារតអត់
សម្រាប់ប្រើប្រាស់នៅលើស្បែកទៅថាក្នុងកម្រិតណាមួយដែលខ្ពស់ដែលថាធ្វើឲ្យសយភ្លឹងអញ្ចឹងឯងចាទៅពេលដែលបងប្អូនប្រើគឺខុសហើយគឺខុសស្តង់ដារគីមីហើយអញ្ចឹងទៅពេលហ្នឹងដែលបងប្អូនចោទថាអូអ្វីដែលគីមីនេះអាក្រក់ចាអតិយថាការដាំបន្លែចាបើសិនជាដាំបន្លែការប្រើប្រាស់នៅផេតិសាយនៅថ្នាំសម្រាប់សត្វល្អិតយើងមានអាយុកាលរបស់បន្លែប៉ុណ្ណាយើងអាចប្រើប្រាស់បានបន្ទាប់មកយើងត្រូវទុកចន្លោះវាប្រហែលរយៈពេលប្រហែលថ្ងៃដើម្បីថាឲ្យវាសុខភាពដល់អ្នកទទួលទានអញ្ចឹងហ្នឹងគឺនៅតែអត់បញ្ហាដដែលប៉ុន្តែបើសិនជាថាប្រើឲ្យខុសប្រើខុសឥឡូវឧទាហរណ៍ថាដូចបងប្អូនមួយចំនួនលោកចេះច្នៃចេះយកពពុះអាកុលមេតានុលហ្នឹងយកទៅច្នៃធ្វើជាស្រាអញ្ចឹងចាឧទាហរណ៍កាលណាទទួលទានស្រាដែលមានមេតានុលខ្ពស់គឺខុសស្តង់ដែរខុសស្តង់ដែរគេមានអញ្ចឹងគឺអាចមានបញ្ហាដល់សុខភាពហើយអញ្ចឹងមកនាងខ្ញុំថានាងខ្ញុំនឹងក្រុមការងាររបស់នាងខ្ញុំពេញចិត្តនៅក្នុងការចែករំលែកនៅចំណេះដឹងជាពិសេសអ្វីដែលជាចំណេះដឹងនៅក្នុងការផលិតការច្នៃអីចាអានងាយលើកចំណុចនេះឡើងវាព្រោះឆ្លើយតបទៅនឹងអ្នកដែលធ្លាប់ control លេងរឿងស្បូស្បៃរឿងអីនឹងស្បៃវាជាផលិតផលមួយដែលបំបែកទៅចុងក្រោយចេញផលិតផលគីមី CHON CO ទាំងអស់ហ្នឹងដែលគេអាចមានវិធីទាញរបស់វាទាញសារធាតុមួយចំនួននៅក្នុងអាចណោមអា2អា3អា4ហ្នឹងយកមកធ្វើជាផលិតផលរបស់យើងមិនអញ្ចឹងចាចាហើយនេះអីដូចកណ្ដាលយើងចូលស្ពៃមកធ្វើជាផលិតផលបែបនេះបើបងប្អូនគិតតែងាយងាយក៏អាចគិតឃើញដែរថាស្ពៃគឺជាអាហារត្រត្រងដែលជាបន្លែមួយដែលត្រត្រងចាក្នុងនោះមានផ្ទុកនៅសារជាតិដែលថាបពុះវីតាមីនវីតាមីនមានចម្រុះចាមានទាំងវីតាមីន A វីតាមីន C ចាមានអីអញ្ចឹងតើចាហើយមានពពុះ polyphenol ដែលជាសារជាតិមួយគេហៅព្យាបាលនៅរបួសចាហើយមាននៅក្នុងនោះក៏មានគេហៅពពុះ collagen booster តាមរយៈ vitamin C គឺអាចជំរុញនៅការផលិត collagen បានប្រសើរចាហើយក៏មាន content នៅពពុះសូដ្យូម potassium មួយចំនួនដែលប្រើដល់លើសក់ហ្នឹងវាអាចជាចំនួនមួយផ្នែកអញ្ចឹងមិនថាបើគិតមើលទៅมันមានអ្វីដែលគេហៅថាទៅមិនរួចឬក៏ថាផលិតសម្រាប់ផលិតផលថែស្បែកមិនបានទេចាលើកឡើងថាអ្វីក៏ដោយដូចនាងខ្ញុំជម្រាបថាបើយើងធ្វើឲ្យវាលើសក់ដែរសូម្បីទទួលទានទឹកក៏ដោយបើសិនទទួលទានទឹកឲ្យលើសស្តង់ដារក៏យើងពិបាកតិចទៀតចឹងស្តង់ដារក៏យើងពិបាកចាទទួលទានបាយហ្នឹងយើងគិតថាបាយជាអាហារល្អសម្រាប់មនុស្សប៉ុន្តែបើសិនជាសាលើសចាទៅចឹងរឿងផ្សេងចាអញ្ចឹងបានសម្រាប់ពួកយើងការផលិតរបស់យើងក៏យើងគេហៅថាផ្សារភ្ជាប់ជាមួយនឹងស្តង់ដារជានិច្ចសូម្បីតែក្រុមហ៊ុនរបស់នាងខ្ញុំខាងរោងចក្រយើងហ្នឹងក៏យើងបានទទួលនៅការទទួលស្គាល់ចាកម្រិតស្តង់ដារ ISO GMP មានទាំងហាឡាលទៀតចាចាហើយគេឆ្ងល់ថាអីបងក្រុមហ៊ុននាងខ្ញុំមិនមែនក្រុមហ៊ុនផលិតអាហារហ្នឹងមានហាឡាលដែរចាដោយសារយើងចង់បង្ហាញថាគ្រឿងផ្សំសារធាតុផ្សំទាំងអស់នៅកន្លែងយើងប្រើប្រាស់ហ្នឹងគឺมันមានប៉ះពាល់នៅពពុះសត្វឬក៏ថាចាមានភាពយងក្នុងណាមួយទៅលើដែលប៉ះពាល់ទៅលើមិនថាសត្វមិនថាមនុស្សដែលយកមកផលិតជាផលិតផលរបស់យើងទេចាហើយក៏มันមានផ្ទុកនៅដែលថាសារធាតុផ្សំមួយចំនួនដែលចេញមកពីតាហាមខាត់នៅក្នុងដូចខាងបងប្អូនមូស្លីមអីចឹងចាអញ្ចឹងគឺយើងគិតច្រើនសម្រាប់នាងខ្ញុំវិញយើងគិតច្រើនថាចូលតែយើងជាផលិតផលខ្មែរឬអីយើងឲ្យអន់ទៀតចាយើងជាម្ចាស់ស្រុកផលិតផលរបស់យើងជាផលិតផលដែលថាផលិតផលជាតិអញ្ចឹងយើងគួរតែធ្វើឲ្យបានប្រសើរដែលថាឲ្យអស់ផលិតភាពរបស់យើងហើយយើងអត់ឬថាចេះតែផលិតឲ្យបានហើយយកមកប្រើឈ្មោះថាផលិតផលខ្មែរដើម្បីទាមទារនូវការគ្រប់គ្រងចាសម្រាប់ការផលិតរបស់យើងគឺប្រកបដោយស្តង់ដារខ្ពស់ហើយនឹងមានការទទួលស្គាល់ច្បាស់លាស់ពីថានាងខ្ញុំផលិតរយៈ
ប្រើរយៈពេលខ្លីមែនដើម្បីឲ្យតន់ឬថាតន់បញ្ហាបងប្អូនឲ្យជួយហ្នឹងប៉ុន្តែនាងខ្ញុំមិនបានរំលងនៅឬថាការដំឡើងទៅតាមស្តង់ដាររបស់ក្រសួងពាក់ព័ន្ធទេថានាងខ្ញុំត្រូវតែទទួលនៅច្បាប់អនុញ្ញាតផលិតមុនសិនបានជាងមានការផលិតចា៎បាទបាទហ្នឹងហើយអញ្ចឹងអ្វីក៏អាចយកកែច្នៃចេញជាផលិតផលសាប៊ូចេញជាអីស្អីបានដែរអញ្ចឹងសំខាន់តើដឹងត្រូវប្រើកម្រិតណាផលិតផលខ្លះវាអាចប្របាក់ក្នុងការទាញយកសារជាតិយកទៅប្រើប្រាស់វាចំណាយច្រើនវាស្មាញ់ពេកស្អីអញ្ចឹងទៅចា៎បាទឬក៏ទៅប្រើឲ្យត្រូវកម្រិតណាជួងការទាញពីសារជាតិមកខ្លះទាញពីផលិតផលមកខ្លះទាញហ្នឹងឯងចេញពីបន្លាចេញពីផ្លែដើមឈើចេញអីមកមានសារជាតិអីនោះជ្រុលហ្នឹងទៅវាប៉ះពាល់ដល់សុខភាពវាប៉ះពាល់ដល់ស្បែកប៉ះពាល់អីវិញក៏អញ្ចឹងបានដែរមិនអញ្ចឹងហ៎ចាចាដល់ទៅហ្នឹងហើយអញ្ចឹងវាអញ្ចឹងអញ្ចឹងកុំភ្ញាក់ផ្អើលនឹងឮថាសាប៊ូស្ពៃណាអញ្ចឹងសំខាន់គេដកយកសារជាតិគីមីពីផលិតផលស្ពៃនឹងយកមកកែច្នៃវានឹងបានត្រឹមត្រូវតាមស្តង់ដារត្រឹមត្រូវតាមគោលការណ៍អីផ្សេងផ្សេងឬអត់បាទមកដោយដឹងថាស្ពៃជាផលិតផលមួយដែលជាបន្លែអញ្ចឹងវាជួយជួយសុខភាពល្អអញ្ចឹងប្រហែលជាវានឹងជួយប្រហែលតាមការបញ្ជាក់របស់លោកស្រីបំពេញមិញគឺវាប្រកាសជាជួយដល់ស្បែកដល់អីផ្សេងផ្សេងបាទអឺសំណួរខ្ញុំមួយទៀតដែលខ្ញុំតែងសួរដល់វាគ្មានព្រោះយើងគ្រប់រូបតែងតែមកបង្ហាញវត្តមាននៅទីនេះគឺពាក់ព័ន្ធទៅនឹងលុយពាក់ព័ន្ធលុយអញ្ចឹងការធ្វើអាជីវកម្មគ្រប់ប្រភេទគឺត្រូវការលុយឯងមិនអញ្ចឹងអាចចាប់ផ្ដើមដំបូងត្រូវការលុយតិចនៅពេលដែលពង្រីកវាត្រូវការលុយកាន់តែច្រើនពេលដែលប្រឈមនឹងបញ្ហាផ្សេងផ្សេងក៏អាចត្រូវការលុយបន្ថែមទៀតអីចឹងសម្រាប់ជាបទពិសោធន៍របស់លោកស្រីផ្ទាល់តើមានប្រភពហានិញបទានប្រភពលុយមកពីណាខ្លះដែរពីដំបូងទីឬក៏ដល់ដំណាក់កាលដល់ដំណាក់កាលបច្ចុប្បន្ននៅពេលដែលឆ្លងកាត់ការអភិវឌ្ឍការពង្រីកការធ្វើទំនើបកម្មឧបករណ៍ផលិតនឹងតើប្រើប្រាស់ទុនមកពីខាងណាខ្លះបាទអាចជួយជំរាបសង្ខេបបានទេបាទចា៎ការពិចាប់ដើមដំបូងគឺតាមធម្មតាយើងមានបំណងដូចថាចាប់ដើមអាជីវកម្មយើងតែតន្សំសិនហើយចា៎ទុនដំបូងចាប់ដើមដំបូងគឺទុនតន្សំចា៎ដូចថាយើងធ្វើការផងតាមវិជ្ជាជីវៈធ្វើការឲ្យគេផងហើយនឹងថាយើងរកបានចំណូលពីអាជីវកម្មផ្សេងហ្នឹងគឺចាប់ដើមយកមកត្រៀមហើយអញ្ចឹងតែបន្ទាប់ពីយើងប្រើទុនតន្សំមកហើយយើងត្រូវពឹងទៅលើទុនបង្វិលរបស់ធនាគារចា៎សម្រាប់យើងខ្ញុំផ្ទាល់ហ្នឹងនៅពេលដែលអស់ទុនសន្សំហើយគឺប្រើទុនបង្វិលធនាគារហើយដោយអាយដាមមានប្រសាសន៍មិញទៅត្រូវក្នុងអាជីវកម្មមួយដែលបែបប្រតិកម្មនេះគឺយើងត្រូវការទុនបង្វិលហ្នឹងរយៈពេលយូរជាងដូចថាអាជីវកម្មបែបចំនួនទៀតឬថាបែប trading ទៀតចាពីព្រោះអធិថាមុននឹងបានផលិតមកជាសាប៊ូមួយដបនេះយើងត្រូវការវត្ថុធាតុដើមយើងត្រូវការសម្បកវេចខ្ចប់យើងត្រូវការគ្រប់យ៉ាងទាំងអស់បានយើងខ្លាចជាផលិតផលសម្រាប់មួយហើយបានយើងលក់ទៅទីផ្សារចាទីផ្សារទីផ្សារខ្លះតម្រូវសុំដូចថាសុំចម្ពាក់យើងទៀតចាអញ្ចឹងវាថាបើយើងចង់ផលិតមួយថ្ងៃឲ្យបានមួយកេះថេអញ្ចឹងចាយើងត្រូវមានទុនបំរុងថាតើយើងអាចផលិតមួយកេះនឹងបានប្រមាណដងអាទិថាបើសិនជាយើងឲ្យគេចម្ពាក់ដល់មួយអាទិត្យយើងត្រូវមានទុនក្នុងមួយកេះនឹងឲ្យបានគ្រប់មួយទឹកអញ្ចឹងមិនថាយើងមួយថ្ងៃមួយកេះអញ្ចឹងអាកេះទី1នៃថ្ងៃទី1ហ្នឹង
គ្រប់7ថ្ងៃបើយើងបានលុយមកវិញបាទថ្ងៃលក់បានប្រហែលអញ្ចឹងបើគេជិះពាក់មួយអាទិត្យទៅគុណនឹង7ដងនេះនឹងគឺគេជិះពាក់3ខែគុណនឹង3ខែចាចាមានអាដាមព្រោះថាការយើងជំនាន់នាងខ្ញុំចេញលក់នៅទីផ្សារដំបងនោះទីផ្សារមួយចំនួនជាពិសេសផ្សារទំនើបមួយចំនួនគេតម្រូវឲ្យយើងមាន credit ដែលថាឲ្យគេជំពាក់រហូតដល់3ខែអីនោះអញ្ចឹងវាគឺជាចំណុចមួយដែលធ្វើឲ្យយើងគេហៅថាជួបបញ្ហាក្នុងការបង្វិលទុនហ្នឹងអីវ៉ាន់លក់កាន់តែដាច់កាន់តែភ័យព្រោះហេតុអីព្រោះអាលុយដែលថាយើងលក់ច្បាច់ទី1របស់យើងដែលថាមកកេះទី1របស់យើងនឹងអត់ទាន់បានលុយមកវិញទេចាចាត្រូវផលិតទៀតចាត្រូវអាដាមបើថាថាបើយើងមិនឈប់ការផលិតយើងថាដាច់ stock ឬមួយក៏យើងថាដូចថាអាជីវកម្មហ្នឹងវាអាល្អល់អញ្ចឹងយើងបើស្អីយើងហ៊ានទទួលការបញ្ជាទិញពីអតិថិជនហើយយើងត្រូវតែគេថាប្រាជ្ញាធ្វើមិនបកគោលតម្លៃគេឲ្យបានហើយនាងខ្ញុំធ្លាប់ជួបប្រទេសអស់ហើយជួបប្រទេសថាពេលខ្លះគេហៅដោះស្រាយបន្ទាន់ហ្នឹងចាមានទាំងខ្ចីបុលគេផងមានទាំងគេហៅថាដោះស្រាយទៅលើវត្ថុមានតម្លៃដែលមានអីអញ្ចឹងណាចាធ្លាប់ឲ្យហើយតែអ្វីដែលនាងខ្ញុំគេថាសុខចិត្តធ្វើដល់ពេញចិត្តឬក៏ថាទាំងញញឹមគឺដោយសារតែយើងសង្ឃឹមថាយើងផលិតផលក្នុងស្រុកនឹងទទួលបានការគាំទ្រចាចឹងប្រសិនបើនាងខ្ញុំចាប់ដើមហើយឈប់ត្រឹមហ្នឹងវាជាគំរូអាក្រក់មួយមានថាអាចធ្វើឲ្យបងប្អូនដទៃទៀតដែលចង់ចាប់ដើមនេះមើលឃើញថាអូអ្នកដែលចាប់ដើមមុនទៅហើយសិតតែឈប់ពាក់ការ៉ាទេឬក៏ដួលហើយអញ្ចឹងណាអញ្ចឹងពីនាងខ្ញុំចង់បង្ហាញថាมันមានអ្វីអាក្រក់នៅក្នុងការចាប់ដើមអាជីវកម្មដែលជាប្រភពក្នុងស្រុកឯងអញ្ចឹងការដែលថាបោកផ្សំគ្នាទាំងការតាំងចិត្តទាំងក្តីស្រឡាញ់ទាំងអីទាំងអស់ហ្នឹងជាពិសេសក្តីស្រឡាញ់គឺអាចធ្វើឲ្យនាងខ្ញុំឈប់ឯងពេលខ្លះអាចថាគេហៅថាត្រឹមត្រោមខ្លួនបន្តិចធំថយកម្លាំងបន្តិចប៉ុន្តែយើងនៅតែបន្តដំណើររបស់យើងរហូតដល់បច្ចុប្បន្ននេះចាអញ្ចឹងបើថាគិតពីរឿងទុនមាន2គឺទី1ទុនសន្សំពីដើមទីបន្ទាប់មកគឺទុនបង្វិលជាមួយធនាគារជាធនាគារចាសម្រាប់បាទសម្រាប់ខ្ញុំបទពិសោធន៍ដែលការសង្កេតឃើញអំពីបទពិសោធន៍នៅបរទេសអញ្ចឹងក្រុមហ៊ុននៅមានលក្ខណៈច្នៃប្រឌិតតែមានឱកាសទទួលបាននៅការអាចមានប្រើប្រាស់លុយខ្លួនឯងពីដំបូងទីប៉ុន្តែអាជីវកម្មដែលមានភាពច្នៃប្រឌិតហើយមានឱកាសរីកចម្រើនខ្លាំងគឺតែងមានឱកាសទទួលបាននៅការវិនិយោគពីវិនិយោគិនខាងក្រៅពីយើងហៅថាជា investor ជា investor អញ្ចឹងសម្រាប់ម្ចាស់អាជីវកម្មសឹងតែគ្រប់ម្ចាស់អាជីវកម្មនៅបរទេសគេតែងមានក្តីសម័យនឹងថានេះបង្កើតអាជីវកម្មឲ្យមានភាពច្នៃប្រឌិតឲ្យមានភាពតេកទីងគ្រប់គ្រាន់ពេលដែលបានអានឹងហើយបង្ហាញឃើញថាមានកំណើនមានការទទួលយកពីសាធារណជនហើយគឺគេចាប់ផ្ដើមគិតគូរនឹងរឿងគៀងគោទុនពីវិនិយោគិនចា៎ហើយតលតែចេះប្រើលុយរបស់វិនិយោគិនទើបអាជីវកម្មរបស់យើងអាចរីកចម្រើនបានលឿនពីព្រោះយើងត្រូវការពង្រីកទីផ្សារយើងត្រូវការរើសបុគ្គលិកបន្ថែមយើងត្រូវការទិញម៉ាស៊ីនទំនើបមកបន្ថែមដើម្បីអាចឧទាហរណ៍ទាញយកផលិតដកយកផលិតផលដកយកជាតិសារជាតិគីមីពីផលិតផលមួយចំនួនដែលវាសំខាន់សម្រាប់ស្បែកសម្រាប់ខ្លួនសម្រាប់សក់សម្រាប់អីផ្សេងផ្សេងអញ្ចឹងនៅពេលដែលមានលទ្ធភាពគៀងគោទុននឹងមកគឺមានឱកាសពង្រីកចំណាយទីផ្សារទំហំទីផ្សាររបស់ខ្លួននឹងបានកាន់តែធំហើយបើសម្រាប់អាជីវកម្មដែលជាយោបល់ផ្ទាល់ខ្លួនរបស់ខ្ញុំដែលខ្ញុំឃើញអញ្ចឹងព្រៀងនៅបរទេសអូមិនខ្វះទេអ្នកដែលគេមកចង់ចៅជើតើអូសុំជួហ៊ុនជាមួយមកនេះសុំ 5% 10% គេឲ្យគេនឹងដាក់លុយប្រហែល100,000 200,000 500,000 1,000,000អីផ្សេងៗអញ
ងអញ្ចឹងកន្លងមកលោកស្រីដែលមានទទួលនៅសំណើពិភាក្សាឬក៏អីផ្សេងផ្សេងពីវិញ្ញាបនបរិជ្ញានេះនៅកម្ពុជាយើងបច្ចុប្បន្ននេះមានបុគ្គលមួយចំនួនមានក្រុមហ៊ុនមួយចំនួនដែលពួកគាត់ធ្វើការលើណែក្នុងនេះហើយបាទចាអឺកន្លងមកត្រឹមតែថាពេលខ្លះជាព័ត៌មានមួយដែលមិនច្បាស់ការអញ្ចឹងអាចថាមកសាកសួរថាអូតើអាជីវកម្មនឹងមកឆាយអីហើយប៉ុន្តែសំណួរមួយដែលនាងខ្ញុំដូចថាគិតថាមិនគួរជាសំណួរដែលចាប់ដំដំបងគឺភាកច្រើនអ្នកដែលចាប់ប្រងគាត់សួរថាអូអាជីវកម្មនឹងមកខែចំណេញប្រមាណចាដល់ពេលដែលលើសូពាក្យថាអាជីវកម្មនឹងខែចំណេញប្រមាណគឺធ្វើឲ្យនាងខ្ញុំនឹងអត់ចង់ស្ដាប់សំណួរតទៅទៀតទេចាពីព្រោះហេតុអីការវិនិយោគបែបច្នៃប្រឌិតឬក៏ថាជាផលិតកម្មបែបនេះអាដាមអាចនឹងប្រៀបធៀបជាមួយនឹងក្រៅប្រទេសហើយការដែលថាការបោះទុនឯមួយចំនួនបើយើងសម្លឹងមើលឃើញផលចំណេញនៅនឹងការជើងយើងនឹងយើងអាចធ្វើឲ្យបានទៅមុខទេអតិថិជនរឿងនេះអញ្ចឹងនាងខ្ញុំធ្វើតែម្នាក់ឯងផងប៉ុន្តែការដែលយើងគិតទៅដល់ការទឹកដៅវែងឆ្ងាយចាកោដៅវែងឆ្ងាយគឺធ្វើឲ្យនាងខ្ញុំមិនដែលរៀបថយនៅក្នុងការអភិវឌ្ឍផលិតផលឬមួយក៏វិនិយោគទៅលើឧបករណ៍ម៉ាស៊ីនទំនើបឬក៏ថាវិនិយោគទៅលើគេថាទុនធានមនុស្សឯងចាហេតុដែលធ្វើបែបទាំងអស់នេះដែលថានេះខ្ញុំគិតថាប៉ះសិនបាត់ផលរបស់យើងដើរទាន់សម័យកាលឬក៏ថាយើងហៀងអាត់វ៉ាន់ជាងគេយើងនៅតែមានឱកាសខ្ពស់អញ្ចឹងចាអញ្ចឹងបើសម្រាប់បងប្អូនដែលលោកចាប់អារម្មណ៍លោកគ្រាន់តែថាមកសួរសំណួរថាត្រឹមថាអូចំណេញមួយខែប្រហែលអីអញ្ចឹងនាងខ្ញុំប្របាក់បន្តិចប៉ុន្តែបើសិនថាចាប់អារម្មណ៍អូខេឃើញទិសដៅថាយើងអាចកែច្នៃកសិផលក្នុងស្រុកទៅជាផលិតផលសម្រាប់អីអញ្ចឹងចាវាជាទិសដៅមួយដែលថាចូលរួមនៅក្នុងការលើកស្ទួយសេដ្ឋកិច្ចការចាលើកស្ទួយផលិតផលក្នុងស្រុកអីអញ្ចឹងហើយយើងអាចនឹងទទួលផលចំណេញនៅឬថានៅចំណត់ឲ្យនៅចំណុចមួយនេះដំណាក់កាលនេះអញ្ចឹងនាងខ្ញុំសប្បាយចិត្តនឹងការនឹងចែកម្លែកព្រោះពេលខ្លះមិនសម្ដៅថាតតែមកវិនិយោគជាមួយនាងខ្ញុំអានេះខ្ញុំចែកម្លែកឲ្យពេលខ្លះនាងខ្ញុំចង់ឲ្យបងប្អូនមានកំណត់ដូចផ្ដាមនៅក្នុងការផលិតដែលថាបងប្អូនក្រាស់ដែលលោកមានទុនធំដុំអីអញ្ចឹងបើលោកអាចដូចថាឈានជើងមកចូលការផលិតកាន់តែល្អពីព្រោះថាផលិតផលខ្មែរយើងបើយើងគិតមើលទៅប្រៀបធៀបនឹងប្រទេសដទៃទៀតយើងនៅផលិតក្នុងស្រុកតិចណាស់ឡើយទេចាចាអញ្ចឹងអាចថាបើសិនជាបងប្អូនដែលលោកចាប់ដើមគ្រប់គ្រងផលិតផលក្នុងស្រុកហើយប៉ុន្តែផលិតផលនោះវាអត់មានគ្រប់មុខចាអត់មានគ្រប់មុខឧទាហរណ៍ដូចថ្ងៃមុននាងខ្ញុំទៅឃើញទៅខាងសហគមន៍នៅកំពង់ស្ពឺបងប្អូនប្រជាកសិករនោះលោកមកសួរថាអូអានេះធ្វើការទេអ្នកគ្រូនេះធ្វើការអ្នកគ្រូអានេះខ្ញុំចាយតបវិញថាធ្វើបានទាំងអស់បងប៉ុន្តែសូមឲ្យថាយើងត្រូវមានឧបករណ៍មួយចំនួនមានម៉ាស៊ីនមានអីអញ្ចឹងហើយសំខាន់បងប្អូនត្រូវប្រើប្រាស់វិញអ្វីដែលជាផលិតផលរបស់យើងគឺថាឥឡូវបងប្អូនដាំតសក់មកចាស់នាងខ្ញុំយកតសក់មកកែឆ្នៃអញ្ចឹងបើសិនជាដើម្បីឲ្យគេហៅថាអាយសាយខលនៃចង្វាក់ផលិតកម្មនេះយើងអាចថាជាsystem មួយចាជាប្រព័ន្ធមួយមិនហើយយើងត្រូវមានការអ្នកដែលលក់ហ្នឹងជាអ្នកដែលប្រើវិញអញ្ចឹងពេលហ្នឹងចរន្តហ្នឹងវាវល់ហើយចាហើយអឺនាងខ្ញុំទទួលបានព័ត៌មានមករយៈនេះថាត្រឹមតែពីកែច្នៃសាប៊ូស្ពៃហ្នឹងមកកសិផលដែលមានច្រើនតាក់ទងមកនាងខ្ញុំហ្នឹងអឺមិនក្រោមអាច10មុខឯអាដាមហើយកសិផលខ្លះមានសារជាតិរីថាមានសារជាតិមួយចំនួនដែលផ្ដល់ថាវាល្អដល់ស្បែកដល់សក់ចុះឧទាហរណ៍ថាលេងខ្ញុំកំពុងតែធ្វើការឆ្នៃកាកៅមកជាសាប៊ូប្រសក់អីចឹងចុះចាពីព្រោះកាកៅវាមាន content វាមានផ្ទុកនៅសារជាតិមួយចំនួនចាដូចពពក flavonoid ខ្ពស់អញ្ចឹងទៅអាចធ្វើឲ្យការរិះថាការបង្កើតនៅកោសិកាថ្មីថ្មីនឹងគឺល្អអញ្ចឹងចាហើយផលិតផលដោយ
អំណោះអីអញ្ចឹងនាងខ្ញុំកំពុងតែកែច្នៃដែរចាវាផ្ទុកនៅពពុះវីតាមីន C នឹងខ្ពស់ដែលជាចាជាការជំរុញ collagen មួយល្អលើស្បែកអញ្ចឹងចាជំនឿថាមានច្រើនមែនតើហើយមានបងប្អូនផ្សេងផ្សេងទៀតតែសួរថាអូអ្នកគ្រូនេះច្នៃបានអត់ច្នៃបានអត់ខ្ញុំថាបានបានគ្រាន់ថាកសិផលខ្លះយើងប្រើក្នុងបរិមាណតិចកសិផលខ្លះយើងអាចប្រើក្នុងបរិមាណច្រើនចាព្រោះនាងខ្ញុំសូម្បីតែស្រូវអង្គរយើងនឹងក៏នាងខ្ញុំយកមកច្នៃដែរចាអញ្ចឹងយើងមានសាប៊ូដែលផលិតចេញពីអង្គរចេញពីកតុអង្គរយើងថាអង្គរមានតម្លៃហើយមានទីផ្សារល្អពេលខ្លះកតុហ្នឹងយើងយកកតុមកច្នៃបានចាដែលថាកតុសខ្ញុំយកមកច្នៃទៅជាផលិតផលផ្សេងផ្សេងដែលផ្ដល់នៅថាដូចកតុអង្គរយើងហៅកតុសឬក៏ចុងអង្គរហ្នឹងមានផ្ទុកនៅវីតាមីន E ហ្នឹងខ្ពស់មែនតើចាចាអញ្ចឹងបើសិនយើងយកមកប្រាស់ប្រាស់លើស្បែកយើងផ្ដល់នៅវីតាមីន E សម្រាប់ស្បែកដែលជួយបំបត្តិទៅលើស្នាមជ្រីជ្រួញអីហ្នឹងបាទថាប្រសិនបើវិនិយោគិនឬក៏ថាបងប្អូនអ្នកដែលមានធនធានចំណាប់អារម្មណ៍ទៅលើការផលិតនេះពីនាងខ្ញុំនាងខ្ញុំអាចចូលរួមផ្ដល់យោបល់ជូនបើសិនជាបងប្អូនត្រូវការអញ្ចឹងមិនចាំបាច់ថាតតែមកចូលរួមជាមួយនាងខ្ញុំទេគ្រាន់ថាបទពិសោធន៍អ្វីដែលនាងខ្ញុំមានហើយនឹងចំណេះដឹងដែលនាងខ្ញុំមាននាងខ្ញុំរីករាយនឹងការចែករំលែកចាអូខេបាទសំពេលវេលាពួកយើងអស់ហើយញោមមកសំណួរចុងក្រោយមកសំណួរចាសម័យបច្ចុប្បន្នយើងហៅថាជាសម័យបច្ចេកវិទ្យាជាសម័យសម័យ digital ហើយឥឡូវដល់សម័យ AI ទៀតតើការរីកចម្រើននៃបច្ចេកវិទ្យាទាំងអស់នឹងបានជួយដល់អាជីវកម្មរបស់លោកស្រីទី1បានកម្រិតណាដែរមកដល់ពេលបច្ចុប្បន្នហើយតើមានរំពឹងថានឹងមានសក្តានុពលក្នុងការជួយអាជីវកម្មនឹងទៅមួយកម្រិតទៀតអត់នៅពេលខាងមុខសំខ្លៀងខ្លីតិចមកបាទអញ្ចឹងយល់សំលួងខ្ញុំហ្នឹងណាចាអូខេចាបងនាងខ្ញុំប្រៀបធៀបមុនពេលដែលខ្ញុំនាងខ្ញុំចាប់ផ្ដើមប្រើថាតិចណូឡូជីមួយចំនួនហើយបន្ទាប់ពីប្រើនាងខ្ញុំមើលឃើញខុសគ្នាឆ្ងាយជាពិសេសអ្វីដែលតាក់ទង Digital ចាមិនថាជាដូចថាការលក់នៅលើប្រព័ន្ធ online ឬក៏ថាអីគឺខុសគ្នាច្រើនពីមុនមកទីផ្សាររបស់យើងភាគច្រើនគឺយើងគេហៅថាធ្វើ offline ធ្វើទីផ្សារផ្ទាល់ដែលលក់ផ្ទាល់ចាអញ្ចឹងនៅពេលដែលបទពិសោធន៍ផលិតសាប៊ូស្ពៃនេះបានផ្ដល់នៅបទពិសោធន៍ថ្មីថ្មីដល់យើងខ្ញុំទៀតទៅលើទីផ្សារមិនថា marketing ពីមុនយើងក៏ធ្វើផ្ទាល់ឥឡូវយើងអាចមានជា digital marketing បានទៀតថាពីមុនយើងខ្ញុំអាចមាន Facebook page អត់មានអីទេតែពេលឥឡូវមាន Facebook page អ្វីដែលយើងខ្ញុំនិយាយពីមុនហើយឥឡូវខុសគ្នាច្រើនពីមុនតើយើងខ្ញុំទៅផ្ទាល់ទៅអីបានគេអាចដឹងថាយើងខ្ញុំបាននិយាយអីតែឥឡូវនាងខ្ញុំគ្រាន់តែនិយាយនៅលើ Facebook page អាចថា1ម៉ោងបងប្អូនរាប់ម៉ឺនអ្នកអញ្ចឹងអាចបានដឹងពីព័ត៌មាននឹងចាហើយនាងខ្ញុំគិតថាការប្រើឬថាមិនថា digital ឬក៏ AI បើយើងប្រើនៅក្នុងអ្វីដែលជាប្រយោជន៍គឺវាភាសាមានភាសាថាវាមានលើសពីអ្វីដែលយើងមានពីមុនមកទីហើយនាងខ្ញុំមានចំណេះដឹងខាងផលិតអញ្ចឹងចាចាពេលការវិភាគខ្លះមួយចំនួនយើងត្រូវការរត់ទៅឡាបូឲ្យផ្ទាល់ដើម្បីធ្វើការវិភាគសម័យនេះយើងអាចបានលឿនជាងមុនបន្តិចដោយសារយើងអាចឆែកនៅលើព័ត៌មានមួយចំនួននៅលើអ៊ីនធឺណិតនៅលើអីដែលអាចដឹងថាវាអាចនឹងផ្ទុកនៅសារជាទាំងអស់ហ្នឹងតែយើងចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍បើយើងចាប់អារម្មណ៍ចាំយើងចូលដូចថាវត្ថុជាក់ស្ដែងទៅធ្វើតេស្តផ្ទាល់បើទៀតថាបើយើងឃើញថាអូការវិភាគរបស់អ្នកមុនមកលើកឡើងមកថាវាមិនសូវជាមានប្រយោជន៍មិនអីអញ្ចឹងយើងអាចថាអូជំរើសហ្នឹងអត់ទាន់ល្អហើយយើងអាចមានជំរើសផ្សេងអូខេអញ្ចឹង
ពីនាងខ្ញុំនាងខ្ញុំគិតថាតិចណេរូជីដែលយើងប្រើឲ្យត្រូវចាគឺមានប្រយោជន៍ហើយយើងជួយបានច្រើនមែនតើនៅក្នុងអាជីវកម្មមិនថាខ្នាតធំខ្នាតតូចយ៉ាងជាពិសេសអាជីវកម្មខ្នាត SME ដែលនាងខ្ញុំវិញអញ្ចឹងគឺជួយបានច្រើនចាបាទហ្នឹងហើយអញ្ចឹងសូមអរគុណច្រើនលោកស្រីដែលបានពយល់យ៉ាងក្បោះក្បាយនៅសំណួរដែលបានក្រុងទុករបស់ខ្ញុំទាំងអស់បាទហ្នឹងហើយខ្ញុំចាប់អារម្មណ៍ពាក្យមួយដែលសំខាន់ជាងគេដែលលោកស្រីនិយាយច្រើនដងតាំងពីដំបូងទីមកគឺឆ្នៃប្រឌិតគឺ innovation ឬគឺការច្នៃប្រឌិតក៏ដូចជានឹងការមិនសម្លឹងទៅរឿងប្រាក់ចំណេញក៏ដូចជាការត្រូវតស៊ូដើម្បីអាចទៅអនាគតវែងឆ្ងាយដើម្បីមិនសម្លឹងតែប្រយោជន៍ខ្លីនេះពេលបច្ចុប្បន្នហ្នឹងមិនអញ្ចឹងបាទអញ្ចឹងកម្មវិធី35នាទីអំពីអាជីវកម្មនៅឱកាសនេះបាទសូមបញ្ចប់តាំងតែប៉ុណ្ណេះបាទអញ្ចឹងបាទកម្មវិធី35នាទីអំពីអាជីវកម្មគឺជាវេទិកាមួយដែលផ្តល់ឱកាសឲ្យម្ចាស់អាជីវកម្មដែលមានគំនិតច្នៃប្រឌិតដែលមានតួនាទីច្រើននៅក្នុងសេដ្ឋកិច្ចនិងក្នុងសង្គមអាចមកចែករំលែកអំពីផលិតផលអំពីសេវាអំពីការបែបបត់នៃការធ្វើអាជីវកម្មរបស់ខ្លួនបាទមើលលោកស្រីអាដាមលោកវាលោកស្រីមានអាជីវកម្មមានអីផ្សេងផ្សេងចង់មកចែករំលែកជាមួយសាធារណជនរបស់យើងបាទអាចចូលរួមក្នុងកម្មវិធីរបស់យើងបានបាទអញ្ចឹងពេលនេះសូមអរគុណច្រើនមែនទែនដល់លោកស្រីសំផស្សដែលបានចំណាយពេលមកចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទអញ្ចឹងសង្ឃឹមថាសាធារណជនចាប់ពីថ្ងៃនេះទៅបានស្គាល់បន្ថែមសាធារណជនមួយចំនួនមានអ្នកស្គាល់ច្រើនហើយបន្ទាប់ពីគីជេបន្ទាប់ពីអីនឹងមួយចំនួនមកសង្ឃឹមថានឹងមានអ្នកចាប់អារម្មណ៍កាន់តែច្រើនចូលរួមគ្រប់គ្រងផលិតផលអូកានឹងបានកាន់តែច្រើនចូលរួមគ្រប់គ្រងផលិតផលក្នុងស្រុករបស់យើងកាន់តែច្រើនបាទអញ្ចឹងពេលនេះខ្ញុំនិងលោកស្រីសំផស្សសូមអរគុណនិងសូមជម្រាបលា